លូស៊ីនត្រូវញ៉ាំបន្លែក្នុងចានផងណា ថ្នមថ្នមតិចមើលកុំធ្វើចៅយើងភ័យ លូយីមីងចាប់បានថាគ្រូនៅសាលាធ្លាប់ប្រាប់ថាញ៉ាំបន្លែច្រើនច្រើនទើបអាចខ្ពស់សង្ហាមែនទេ ប្រហែលដែរមែនហើយ អូអញ្ចឹងបន្លែនេះគឺកូនត្រូវញ៉ាំទាំងអស់ណាមើលតែលូស៊ីនមិនញ៉ាំទេឲ្យគេនៅតែធ្វើម្នាក់ឯងចោះមិនអីទេតោះញ៉ាំទេពូកែមែន ល្បិចនេះមិនមែនមិនធ្លាប់ប្រើពីមុនមកទេគ្មានបានផលអីទេអេបានផលមែនតា លូស៊ីនពួកយើងគឺពិតជាក្មេងដឹងក្តីមែនបែបនេះសមជាកូនម៉ាក់ញ៉ាំឲ្យច្រើនច្រើនទេលោកស្រីថងអ្នកស្រីតូចបកកែបែបនេះពីពេលណាមក នឹងហើយយើងក៏ឆ្ងល់ដែរឈិងឈិងឯងនឹងពោឈួនការជាមួយគ្នា4ឆ្នាំហើយពេលណាយកកូនស្រីម្នាក់ទៀត ហា ចៅស្រីយន់យន់មីងឌូនៅផ្ទះចិត្តយើងនឹងណាគួរឲ្យស្រឡាញ់ណា គួរឲ្យស្រឡាញ់ពិតមែនអូអេអាយន់យន់នៅលូស៊ីនភ្ជាប់និស្ស័យយ៉ាងម៉េចដែរលីយូមិនកើតទេអាយុខុសគ្នាពេក ជាប់និស័យនឹងអីគេតា ជាប់និស្ស័យនោះគឺ កុំបង្រៀនក្មេងប្តីផ្ដា បឈួនអូនស្ដាយក្រោយបំផុតក្នុងជាតិនេះមិនអាចបង្កើតកូនឲ្យបងបាន ម៉ាក់ម៉ាក់មិនមែនម៉ាក់បង្កើតទេ បឈួនអូនពិតជាស្ដាយក្រោយណាស់មិនអាចមានប្អូនកំដរកូនពួកយើងបានទេ ម៉ាក់គឺខ្ញុំខ្លួនឯងទេដែលមិនចង់បានកូន លូស៊ីនចៅចង់បានប្អូនស្រីម្នាក់គួរឲ្យស្រឡាញ់ដូចជាយន់យន់ទេ លូស៊ីនម៉ាក់បង្កើតប្អូនស្រីឲ្យកូនបើប្អូនមិនព្រមញ៉ាំបន្លែទេនោះក្នុងនាមបងប្រុសត្រូវញ៉ាំជំនួសប្អូនផងណា លោកយាយអូនមិនចង់បានប្អូនទេចុះឯងវិញលីយូ បន្លែពីរចំណែក លោកជ័យចៅអត់ចង់បានទេ កូនល្អកូនល្អអរគុណកូន មិនអីទេម៉ាក់ ឆ្លាតសេយូមកអរគុណកូន បាទមិនអីទេ កាត់អីហ្នឹង មិនអីទេ ឈិងឈិងអាឃើញទេក្មេងស្រីគួរឲ្យស្រឡាញ់ណាស់មិនរពឹសដូចក្មេងប្រុសទេ ហើយម៉ាក់ក្មេកមកនេះខ្ញុំមានអីមក surprise ម៉ាក់មើលមើលម៉ាក់មើលមើលនេះចៅស្រីដែលខ្ញុំរៀបចំជូនម៉ាក់ លោកយាយចៅស្លៀកពាក់បែបនេះស្អាតទេហួយព្រះហើយមិនបានឲ្យស្លៀកពាក់តុបតែងអញ្ចឹងម៉ាក់ម៉ាក់ប្រាប់ថាបំណងលោកយាយមិនអាចបំពេញបានឲ្យចៅជួយបំពេញបំណងឲ្យលោកយាយនឹងណាស៊ូឈិងឈិងមិនក៏តែងខ្លួនឲ្យគេបែបនេះបញ្ញាប់ដោះរ៉ូបនឹងចេញភ្លាម ម៉ាក់ខ្ញុំដឹងថាម៉ាក់ចង់បានចៅស្រីខ្លាំងតែរឿងខ្លះខ្ញុំក៏គ្មានវិធីដែរសំខាន់គឺបើឈួនគាត់មិន ពូឈួនគេថាម៉េច បើឈួនគាត់មានចិត្តចង់តែគាត់គ្មានកម្លាំងម៉ាក់ក្មេករឿងខ្លះគឺម្នាក់ឯងធ្វើមិនបានពិតមែនខ្ញុំខំអស់ហើយ យ៉ាកុំតន់អាយំអីគង់តែមានវិធីទេអូមែនហើយប្អូនចដូនមួយរបស់យើងគឺជាអ្នកជំនាញរឿងហ្នឹង អើម៉ាក់ក្មេកកុំអាចឆេះឆាយចាណាក៏បើឈួនជាប្រធានក្រុមហ៊ុនលូដែររឿងនេះបើសិនជាខ្ចោះខ្ចាយទៅខាងក្រៅគឺវាមិនល្អទេណាអ្នកម៉ាក់ អឺ ហើយយ៉ាស្អាតម្យ៉ាងដែរតាតាយើង អេចាំតិចចាំតិចយកអានេះទៅវិញផងឆាប់ទៅវិញឲ្យអ្នកបំរើដាំទឹកនេះឲ្យពូឈួនផឹករាល់យប់បើគេសួរឯងប្រាប់ថាជាថ្នាំកាពះទៅបានហើយ តែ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 ម៉ាក់ក្មេកខ្ញុំថាកុំអីល្អជាងចឹងណាថ្នាំអាចមានផលប៉ះពាល់ម្យ៉ាងទៀតបើឈួនគាត់ មានរឿងអី មកយកកូននឹងម៉ាក់មែនទេ មិនគេស្លៀកពាក់អញ្ចឹង ម៉ាក់ស្លៀកពាក់ឲ្យអូនម៉ាក់ថាលោកយាយចង់បានចៅស្រីខ្លាំងតែម៉ាក់ម៉ាក់ធ្វើមិនបានមានតែឲ្យកូនបំពេញបំណងលោកយាយ ហើយចុះនឹងជាថ្នាំអីគេ អគ្មានទេម៉ាក់ក្មេកបារម្ភពីសុខភាពបងគាត់ថាបងមានជំងឺកាពះទៅខ្ញុំក៏ថាថ្នាំតែងតែមានផលប៉ះពាល់គិតចុះគិតឡើងយល់ថាព្យាបាលតាមរបបអាហារវិញល្អជាងថ្នាំនេះពួកយើងមិនបាច់ញ៉ាំវាទេណា ម៉ាក់គឺខ្ញុំចង់ប្រាប់ម៉ាក់ម្ដងទៀតថាខ្ញុំគ្មានជំរងជួបកូនថែមទៀតនោះទេចាប់ពីពេលនេះតទៅមិនចាំបាច់បង្ខំឈិងឈិងឡើយ ម៉ាក់យល់ហើយកូនប្រុសហាតាមកូនចោះប្រពន្ធឯងប្រាប់ម៉ាក់អស់ហើយទោះបីមិនមែនជារឿងធំដុំតែបើទុកយូរទៅប្តីប្រពន្ធច្បាស់ជាមិនចោះសម្រងគ្នាទេល្អបំផុតគួរតែឲ្យពេទ្យពិនិត្យម្ដងទៅ បងប្រាប់ម៉ាក់រួចហើយឈប់បារម្ភទៅ ចានិយាយពីអីគេអើទៅវិញចាំអូនពយល់បងម៉ាក់ពួកកូនទៅវិញហើយ ទៅឆាប់ទៅទៅ លោកប្រុសទុកឲ្យខ្ញុំ និយាយមកតើមានរឿងអី គឺរឿងហ្នឹងអូនគ្មានវិធីផ្សេងទេតែអូនប្រាប់គាត់ថាបងមិនសូវស្រួលខ្លួន នេះ ខ្ញុំយ៉ាងម៉េចបើបងដោះស្រាយបានល្អខ្ញុំមិនបាច់ត្រូវបង្ខំចិត្តបែបនេះទេ មែនហើយបងដោះស្រាយមិនបានល្អបងប្រាប់គាត់រួចហើយគាត់មិនរំខានអូនទៀតទេ សង្ឃឹមចឹងចាស់ តែឈ្មោះរបស់បងពិតជាខូចដោយសារអូនអូនមានអ្វីចង់សងបងដែរទេ ចង់បានលុយគឺគ្មាន មិនជោគលុយទេតែអូនជំពាក់បងមួយ ចំពាក់អីគេ ឲ្យជំពាក់សិនចុះចាំនៅឃើញចាំយកវិញ មិនថ្នាក់រៀនក្រៅម៉ោងច្រើនម្លេះចូលមក អ្នកស្រីគ្រូអសរចង់អ្នកប្រុសតូចទូរស័ព្ទមកសួរថាអ្នកប្រុសទៅរៀននៅពេលណា មីលីចឹងគួរតែលុបម៉ោងរៀនទាំងអស់នេះទេ អើប៉ុន្តែលោកស្រីលោកស្រីខំរកគ្រូទាំងនេះមកដោយពិបាកចំណាយអស់មិនតិចទេតែនេះ20000ក្នុងមួយម៉ោងផ្ចាន់ណូ50000ក្នុងមួយម៉ោងអសរផ្ចង់ថ្លៃជាងគេ80000ក្នុងមួយម៉ោងហើយទាំងនេះអ្នកស្រីចំណាយលុយផ្ទាល់ខ្លួនជួលទៀតដល់ពេលហើយមិនទៅរៀននោះលុយទាំងនេះនឹងចោលទៅទេ ហើយ ចង់ថាខ្ញុំជាអ្នកចេញលុយខ្លួនឯងអញ្ចឹងហ៎ ចា មិនគិតពី50ម៉ឺនដែលពូឈួនឲ្យថ្ងៃមុនចាយប្រចាំខែមួយលានទៀតនេះមានប្រាខួរទេឈប់រៀនត្រូវឈប់រៀនឲ្យអស់ទុកមុខវិជ្ជាណាដែលលូស៊ីនចូលចិត្តទៅបានហើយ ចាលោកស្រី បើឈប់រៀនអនឡាញលុយសន្សំនឹងកើនឡើងស្រឡាញ់កូនខ្លួនឯងបំផុតឆ្លៀតពេលនេះដើរទិញអីវ៉ាន់សិន ស៊ូឈីងឈីងអញអាចមានលុយទិញខោអាវម៉ាក់អឹមទៀត យើងស្គាល់គ្នាដែរហ៎ វាវែងឆ្ងាយណាស់បានបងស្រីលីអើយគឺ30លានអញជំពាក់បងយើងនៅមិនទាន់សងវិញទេអញមិនចង់ឃើញយើងជារឿងធម្មតាទេនិយាយត្រង់ចុះកាបូបខ្លាំងខ្លាយ grade A នេះកុំស្ពៃចេញក្រៅអីល្អជាងអញប្រហែលមិនខ្វល់ថាវាធ្វើឲ្យពោឈួនបាក់មុខទេអី មែនទេតែកាបូបនេះប្តីខ្ញុំគឺជាអ្នកទិញឲ្យតាហឹមឬមួយក៏គាត់ត្រូវគេបោក បងពោឈួនព្រមទិញកាបូបឲ្យឯងហីកុំសំដែងអី ចាំខ្ញុំខលទៅសួរគាត់ឲ្យកុំបារម្ភអីណាខ្ញុំប្រាប់គាត់ថានាងគឺជាអ្នករំលឹកទៅចាស់ល្អទេលោកប្តីគ្មានអីទេ30លានលុយចាយវាប្រចាំខែ1លានបើខ្ញុំមិនស៊ីផឹក3ឆ្នាំទៅផ្សងអស់អ្នកផ្សេងថាការចូលមកសោយសុខខ្ញុំដូចជាមកសងបំណុលមិនអស់អញ្ចឹង